Good morning everybody បាទអរុនសួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះយើងតមេរៀនយើងពីថ្ងៃមុនតេតងទៅនឹង clear កិរិយាសព្ទដោយសារតែមេរៀនមុនវាវែងពេកអញ្ចឹងខ្ញុំ separate video ដើម្បីកុំឲ្យវីដេអូមុនវាវែងពេកដល់ពេលវែងពេកយើងពិបាកផុសនៅក្នុង YouTube បាទអញ្ចឹងយើងតមេរៀនរបស់យើងអញ្ចឹងចង់រំលឹកអ្នកទាំងអស់គ្នាដែរថាកន្លឹះមួយនៅក្នុងការរៀនពាក្យភាសាអង់គ្លេសឲ្យមានប្រសិទ្ធភាពឆាប់ចេះលឿនគឺយើងរៀនយកពាក្យហ្នឹងទៅបង្កើតជា clear បាទបន្ទាប់មកយើងយក clear ហ្នឹងទៅបង្កើតជាប្រយោគបាទអញ្ចឹងនៅពេលដែលយើងអនុវត្តធ្វើវាដំបូងយើងតែងតែមានកំហុសច្រើនប៉ុន្តែខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាកុំបាក់ទឹកចិត្តហើយព្យាយាមបន្តធ្វើវាបើសិនជាមានមិត្តភ័ក្តិយើងណាឬក៏បងប្អូនឬក៏គ្រូរបស់យើងដែលយើងកំពុងតែរៀនជាមួយគាត់អាចជួយកែតម្រូវនៅកំហុសដែលយើងបានធ្វើខុសអានឹងជារឿងមួយដែលល្អមែនទែនបាទអញ្ចឹងនៅក្នុងមេរៀននេះនៅពេលដែលចប់មេរៀនខ្ញុំនឹងឲ្យពាក្យអ្នកទាំងអស់គ្នា2 3ពាក្យអញ្ចឹងអ្នកទាំងអស់គ្នាអាចរៀនសរសេរយកពាក្យនឹងទៅបង្កើតជាប្រយោគឬហើយទាំងអស់គ្នាអាចសរសេរនៅក្នុង comment បានដើម្បីខ្ញុំជួយកែតម្រូវអ្នកទាំងអស់គ្នានឹងបើសិនជាអ្នកទាំងអស់គ្នាមានពេលចង់អភិវឌ្ឍខ្លួនឯងបាទអញ្ចឹងខ្ញុំសូមចូលទៅមេរៀនតែម្ដងគឺខ្ញុំលើកយកពាក្យថា listen បាទ listen នឹងវាជាកិរិយាសព្ទ listen ហើយយើងប្រែមកថាស្ដាប់បាទស្ដាប់យើងមានប្រយោគច្រើនណាស់ដែលយើងអាចបង្កើតចេញពីយើងមាន clear ជាច្រើនចេញពីពាក្យថា listen អញ្ចឹងខ្ញុំឧទាហរណ៍4 clear ឲ្យអ្នកទាំងអស់គ្នាបាទទី1គឺ listen to the radio listen to the radio បាទ radio គឺវិទ្យុបាទវិទ្យុចំណាំចាស់គាត់ហៅថា radio បាទការពិតគឺមកពីពាក្យថា radio បាទ listen to the radio យើងប្រែថាស្ដាប់វិទ្យុបាទហើយបន្តមកទៀតគឺ listen to podcast listen to podcast ទាំងអស់គ្នាអត់ដែលស្គាល់ podcast គឺជាប្រភេទវីដេអូដែលគេ record ហើយគេផុសទៅក្នុងឥឡូវនេះយើងអាចមើល podcast យើងអាចស្ដាប់ podcast នៅក្នុង YouTube បានបាទគឺជាសារចែករំលែកឬក៏គេ record ជាលក្ខណៈ interview អីពី topic អីមួយចឹងណាអានឹងគេហៅថា podcast បើសិនជាប្រែខ្មែរខ្ញុំរកពាក្យអត់ឃើញអញ្ចឹងខ្ញុំប្រែថា podcast អញ្ចឹងបងប្អូនគ្នាយល់ហើយខ្ញុំពន្យល់មិញclear បន្ទាប់គឺ listen to pop music បាទ listen to pop music music ហ្នឹងគឺតន្ត្រីដល់ពេល pop music តន្ត្រីសម័យ listen to pop music គឺស្ដាប់តន្ត្រីសម័យអូខេបាទចុងក្រោយគឺ listen to classical music classical បុរាណបាទដល់ពេល music តន្ត្រី classical music តន្ត្រីបុរាណបាទស្ដាប់តន្ត្រីបុរាណខ្ញុំឧទាហរណ៍ជាប្រយោគឲ្យអ្នកគ្នាមួយ I like listening to music while I'm driving I like listening to music while I'm driving បាទតែខ្ញុំចូលចិត្តការស្ដាប់តន្ត្រី while នឹងប្រែថាខណៈពេលបាទអំឡុងពេលខណៈពេល while I'm driving ខណៈពេលដែលខ្ញុំកំពុងបើកបរបាទន័យថាចូលចិត្តពេលដែលបើកបរអញ្ចឹងបើកបរបណ្ដើរចូលចិត្តស្ដាប់តន្ត្រីបណ្ដើរបាទអញ្ចឹងបន្តមកទៀតខ្ញុំលើកយកកិរិយាសព្ទ where បាទ where បាទ where យើងប្រែមកថាស្លៀកឬក៏ពាក់បាទស្លៀកឬក៏ពាក់ឬក៏ស្លៀកពាក់បាទដល់ពេល clear របស់យើងគឺ wear glasses wear glasses បាទ glasses ហ្នឹងគឺវ៉ែនតាធម្មតាបាទវ៉ែនតាធម្មតាវ៉ែនតាកញ្ចក់ថ្លាធម្មតាបាទ
dương pra tha dương an tha glasses cặp tới cứ mua về glass hay dương time es là sao vì chỉ về hữu vậy nè vì chỉ plural vì pro dương bẹ bên ta dương ở đây bẹ mà chỉ hiền thì cứ bẹ tiếng cù bà là ngày chẳng bạn chỉ bẹ tha glasses cứ tên tại plural là hột bà wear glasses bẹ bên ta bà là bẹ sunglasses cứ bên ta copy bật lưỡi bẹ tậtประเภทแว่นตากระจกเวียปัวขมาบาหรือก็ปัวปัวขมา wear sunglasses บานในทาเปะแว่นตากาเปเปรียตัดกาเปีปนลือเปรียตัดนั่นไง okay. wear jeans บา jeans ยังแปลทาcowboy บาcowboy okay. wear jeans แปลថាពាក់នេះពាក់ខោមិនស្លៀកខោដល់គ្នាកុំប្រែពាក់តាមខ្ញុំប្រែស្លៀកបាទស្លៀកខោ cowboy អូខេwear uniform បាទ uniform wear uniform នឹងគឺឯកសណ្ឋានបាទដូចឯកសណ្ឋានសិស្សឯកសណ្ឋានប៉ូលីសទាហានឯកសណ្ឋានកន្លែងធ្វើការអីជាដើមបាទចឹង uniform ហ្នឹងយើងប្រែថាឯកសណ្ឋានបាទ wear uniform គឺស្លៀកពាក់ឯកសណ្ឋានបាទតើយើងមើលប្រយោគឧទាហរណ៍ I have to wear uniform at school I have to wear uniform at school បាទ have to នឹងត្រូវតែបាទខ្ញុំត្រូវតែពាក់ឯកសណ្ឋាននៅសាលារៀនបាទចឹងវាជាកាតព្វកិច្ចវាជាច្បាប់របស់សាលាដែលខ្ញុំត្រូវតែពាក់ចឹងបើសិនជាយើងចង់បង្កើតសំណួរចេញពីប្រយោគនេះ I have to wear uniform at school អូខេចឹងយើងអាចសួរគេមក Do you wear uniform at school ជាប្រយោគសំណួរ Do you wear uniform at school បាទអាហ្នឹងយើងរៀនបង្កើតតើយើងចូលទៅកិរិយាសព្ទបន្ទាប់គឺ eat យើងប្រើតែញ៉ាំក៏បានហូបក៏បានស៊ីក៏បានយើងប្រើចំពោះសត្វយើងថាស៊ីញ៉ាំហូបពិសាបរិភោគបានច្រើនបាទអញ្ចឹងយើងប្រើទៅតាមស្ថានយើងប្រើទៅតាមនឹងឲ្យទៅតាមបរិបទដែលយើងប្រើអូខេអញ្ចឹង eat fast food បាទ fast food បាទ eat fast food ហ្នឹងគឺអាហាររហ័សអាហារលឿនដូចជាប្រភេទដូចជាប្រភេទលក់ដូច burger ដូច sandwich អីគេហៅថា fast food ដែរព្រោះវាលឿនវាមិនមែនជាម្ហូបកំងហើយយើងនៅចាំយូរទេអាហ្នឹងយើងទៅទិញចូលចាំតែមួយ plate បាទវាមិនដូចម្ហូបកំងដែលយើងត្រូវចាំគេត្រូវឆាត្រូវស្លត្រូវស្ងោរត្រូវអីទេអត់ទេដូច្នេះបានជាគេហៅវាថាជាអាហារលឿនវាជា fast food eat fast food ញ៉ាំអាហារលឿនបាទ eat out បាទ out យើងប្រើថាខាងក្រៅ eat out ញ៉ាំខាងក្រៅបាទបានន័យថាយើងអត់ញ៉ាំនៅផ្ទះទេយើងទៅញ៉ាំខាងក្រៅញ៉ាំកន្លែងណាផ្សេងនៅក្រៅផ្ទះបាទដូចជាក្នុងភោជនីយដ្ឋានឬក៏ញ៉ាំកន្លែងគេលក់និយាយទៅគឺខាងក្រៅផ្ទះយើងអត់ញ៉ាំនៅក្នុងផ្ទះទេ eat out eat Japanese food បាទ Japanese គឺយើងប្រែថានៃជប៉ុនបាទនៃជនជាតិជប៉ុនបាទដល់ពេល Japanese food គឺម្ហូបជប៉ុនបាទម្ហូបរបស់ជនជាតិជប៉ុន eat Japanese food ញ៉ាំម្ហូបជប៉ុនបាទ eat healthy food បាទ eat healthy food healthy
healthy គឺសុខភាពបាទដែលមានសុខភាពល្អដល់ពេល healthy food អាហារសុខភាពបាទ eat healthy food ញ៉ាំអាហារសុខភាពអូខេ I don't often eat fast food I don't often eat fast food បាទមិនបាទនេះជាប្រយោគបដិសេធខ្ញុំមិនញ៉ាំអាហារលឿនញឹកញាប់ទេបាទអញ្ចឹងមួយសប្តាហ៍តែម្ដងឬក៏2ដងយ៉ាអត់ញឹកញាប់ពេកទេបើញឹកញាប់គឺមួយសប្តាហ៍អាច4ដងឬក៏5ដងអញ្ចឹងទេបាទអញ្ចឹងI don't often eat fast food អញ្ចឹងយើងអាចបង្កើតជាសំណួរ Do you often eat fast food Do you often eat fast food បាទតើអ្នកញ៉ាំអាហារលឿនញឹកញាប់ទេបាទអូខេអញ្ចឹងកិរិយាសព្ទបន្ទាប់គឺខ្ញុំលើកយកពាក្យថា play បាទ play យើងប្រែថាលេងបាទលេង play guitar បាទ play guitar បងប្អូនគ្នាអាន guitar ក៏បាន guitar ក៏បានបាទអក្សរ T នឹងសំលេងថឬក៏តបាទ so play guitar លេង guitar play tennis លេង tennis បាទកីឡា tennis បងប្អូនដឹងណាគេមាន racket ហើយគេមានកូនបាល់គេមួយហើយគេវាយទៅវាយមកបាទអាហ្នឹង tennis អូខេ play tennis លេង tennis play computer game បាទ play computer game game ហ្នឹងគឺ game ធម្មតាដល់ពេល computer game គឺជា game ដែលលេងលើ computer ដល់ពេល play computer game លេង game លើ computer play basketball បាទ basketball គឺបាល់បោះណាបាទ play basketball លេងបាល់បោះបាទ Do you play basketball បាទតើអ្នកលេងបាល់បោះទេ Yeah I play basketball with my friends at the weekends បាទខ្ញុំលេងបាល់បោះជាមួយមិត្តភ័ក្តិនៅថ្ងៃចុងសប្តាហ៍អូខេអញ្ចឹងមើលប្រយោគឧទាហរណ៍ My friends and I always play tennis My friends and I always play tennis បាទអញ្ចឹងមិត្តរបស់ខ្ញុំហើយនឹងខ្ញុំតែងតែ always តែងតែ always play tennis គឺតែងតែលេងកីឡា tennis បាទហ្នឹងហើយអញ្ចឹងយើងចូលទៅកិរិយាសព្ទបន្ទាប់គឺ watch យើងប្រែថាមើលឬក៏ទស្សនាបាទទស្សនា watch television យើងអានថា watch TV ក៏បានបាទព្រោះ TV ហ្នឹងវាគឺជាពាក្យកាត់របស់ television ទេក៏ពិតអក្សរបើយើងហៅយកពេញគឺ television យើងប្រែថាទូរទស្សន៍យើងហៅថា TV ក៏បានដែរបាទ watch television watch TV មើលទូរទស្សន៍ watch the match បាទ match បានន័យថាការប្រកួតកីឡាមួយបាទ watch the match បានន័យថាមើលការប្រកួតអូខេអញ្ចឹង match នេះយើងប្រែបានច្រើនណាយើងប្រែថាឈើគូសក៏បានឈើគូសយើងគូសទៅចាញ់ភ្លើងបាទហ្នឹងហើយយើងប្រែបើជាកិរិយាសព្ទយើងប្រែថាភ្ជាប់បាទភ្ជាប់ឬក៏គូសផ្គងclear បន្ទាប់ជាមួយនឹង watch គឺ movie បាទ watch movie បាទ watch movie ប្រែថាមើលកុនឬក៏មើលភាពយន្តបាទមើលរឿងបាទយើងនិយាយភាសាធម្មតាគឺមើលរឿងបាទ watch films on laptop បាទfilm ហ្នឹងគឺស្មើនឹង movie ដែរបាទខ្សែភាពយន្តមើលភាពយន្តលើ computer បាទ laptop
laptop នោះគឺ computer ដែលយើងអាចយកតាមខ្លួនបានបាទ Okay watch film on laptop មានន័យថាមើលភាពយន្តលើ computer តើយើងមើលប្រយោគឧទាហរណ៍ sometimes I go to the cinema and watch a film sometimes I go to the cinema and watch a film បាទ sometimes ជួនកាលឬក៏ពេលខ្លះបាទជួនកាលខ្ញុំទៅរោងកុនបាទ cinema គឺរោងកុនកន្លែងប្រចាំកុន and watch a film ហើយមើលភាពយន្តបាទជួនកាលទេអត់យើងយកទេបាទបានន័យថាមួយខែម្ដងឬក៏ពីរដងអញ្ចឹងណាបាទអញ្ចឹងយើងប្រើថា sometimes ជួនកាលអូខេអញ្ចឹងយើងបានមកដល់កន្លែងដែលយើងត្រូវបង្កើតប្រយោគហើយកន្លែងនេះគឺយើងត្រូវរៀនបង្កើតខ្លួនឯងណាទាំងអស់គ្នាដែលខ្ញុំបានបញ្ជាក់ពីខាងដើមវីដេអូអញ្ចឹងថាទាំងអស់គ្នារៀនបង្កើតមកហើយបើសិនជាមានអ្នកដែលជួយកែអាចឲ្យគាត់ជួយកែទៅតែបើសិនជាអត់មានទេអ្នកទាំងអស់គ្នាអាចសរសេរនៅក្នុង comment នឹងបានបើសិនជាខ្ញុំឃើញប្រយោគអ្នកទាំងអស់គ្នាខ្ញុំនឹងអាចជួយកែអ្នកទាំងអស់គ្នាបាទហើយបើសិនជាត្រឹមត្រូវវាជារឿងប្រសើរហើយបើសិនជាមានចំណុចខ្វះខាតខ្ញុំនឹងជួយកែតម្រូវហើយយើងធ្វើរបៀបហ្នឹងគឺបានន័យថាសិស្សអត់អង្គុយតែមើលអត់ធ្វើអីទេបានន័យថាសិស្សមានឱកាសក្នុងការអនុវត្តក្នុងការធ្វើបាទតើតែយើងរៀនផងធ្វើផងបានយើងឆាប់ចេះអូខេអញ្ចឹងខ្ញុំមានពាក្យដូចជា listen wear eat play ហើយនឹង watch បាទបងប្អូនអាចបង្កើតមកដូចជាពាក្យ listen មួយអញ្ចឹងអាចបង្កើតមួយប្រយោគក៏បានពីរប្រយោគក៏បានបីប្រយោគក៏បានបាទតាមលក្ខខណ្ឌពេលវេលាដែលយើងមានអូខេអាហ្នឹងខ្ញុំឧទាហរណ៍ខ្ញុំឲ្យ3ប្រយោគសម្រាប់ពាក្យ listen មួយបាទ I listen to English audiobook on YouTube I listen to English audiobook on YouTube បាទអញ្ចឹងបានន័យថាខ្ញុំស្ដាប់audio book ហ្នឹងគឺសៀវភៅសំឡេងបាទ English audio book សៀវភៅសំឡេងជាភាសាអង់គ្លេសបាទ on YouTube គឺនៅលើ YouTube បាទអញ្ចឹងខ្ញុំស្ដាប់សៀវភៅសំឡេងជាភាសាអង់គ្លេសនៅលើ YouTube បាទអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នារៀនបង្កើតប្រយោគមិនចាំបាច់បង្កើតឲ្យវែងដូចខ្ញុំអញ្ចឹងក៏បានដែរអាចបង្កើតប្រយោគណាខ្លីៗងាយៗសិនបាទនៅពេលដែលយើងថ្នឹកហើយបានយើងរៀនបង្កើតវែងបាទអញ្ចឹងប្រយោគបន្ទាប់ខ្ញុំប្រើជាប្រយោគសំណួរ Do you listen to the radio Do you listen to the radio បាទអញ្ចឹងខ្ញុំយកតែពាក្យ listen មួយទេខ្ញុំបង្កើត3ប្រយោគអញ្ចឹងតើអ្នកស្ដាប់វិទ្យុទេបាទឥឡូវនេះវាចង់នៅមានអ្នកខ្លះក៏នៅស្ដាប់ដែរអ្នកខ្លះក៏អត់ដែរស្ដាប់ដែរវិទ្យុអញ្ចឹងយើងសួរថា Do you listen to the radio តើអ្នកស្ដាប់វិទ្យុទេប្រយោគចុងក្រោយរៀងវែងគួរសម My mom doesn't like listening to loud music My mom doesn't like listening to loud music បាទ doesn't like គឺមិនចូលចិត្តបាទ doesn't like listening គឺមិនចូលចិត្តការស្ដាប់ចឹងមកថាម៉ាក់របស់ខ្ញុំឬក៏ម្ដាយរបស់ខ្ញុំមិនចូលចិត្តស្ដាប់ loud music បាទ loud គឺខ្លាំងបាទដែលមានសំឡេងខ្លាំងដល់ពេល loud music តន្ត្រីដែលមានសំឡេងខ្លាំងបាទដោយប្រភេទតន្ត្រី rock បទចម្រៀងណាដែលគេស្រែកបាទអញ្ចឹងម្ដាយរបស់ខ្ញុំម៉ាក់របស់ខ្ញុំគាត់អត់ចូលចិត្តទេ My mom doesn't like listening to loud music អូខេអញ្ចឹងតោះរៀនបង្កើតប្រយោគទាំងអស់គ្នារៀនបង្កើតប្រយោគដោយខ្លួនឯងហើយចាំមើលថាតើបើសិនជាយើងរៀនហើយយើងនឹងរីកចម្រើនបានកម្រិតណាអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាអញ្ចឹងមេរៀននេះបានមកដល់ទីបញ្ចប់ហើយសម្រាប់អ្នកថ្មីកុំភ្លេច subscribe ម្នាក់មួយផងចែករំលែកវីដេអូនេះទៅមិត្តភ័ក្តិរបស់យើងដែលកំពុងតែរៀនអង់គ្លេសដែរបាទហ្នឹងហើយបើមានចម្ងល់អីបន្ថែមអាចសរសេរនៅក្នុង comment បានអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅមេរៀនក្រោយបាយបាយ